បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំបាទនឹងលើកយកមុខម្ហូបបែបបាទស្រុកស្រែចម្ការបាទមួយមុខដើម្បីចែករំលែកជូនបងប្អូនបានទស្សនាបាទមុខម្ហូបនោះមានឈ្មោះថាបបរទាក្រូចងងើបាទបើបងប្អូនចង់ដឹងថាបបរទាជាមួយនឹងក្រូចងងើមានវិធីចម្អិនយ៉ាងដូចម្តេចបាទសូមតាមដានទស្សនាដូចតទៅបាទឥឡូវគ្រឿងផ្សំយើងមានដូចជាទាអង្ករបាទខ្ញីខ្ទឹមសស្លឹកខ្ទឹមជីរណាជីវ៉ាន់ស៊ុយក្រូចងងើទឹកត្រីដុំស៊ុបស្ករសបាទហើយនឹងប៊ីចេងបាទឥឡូវនេះយើងរៀបចំបាទដាក់ត្រាំអង្ករបងប្អូនណាបាទត្រាំអង្ករយើងឲ្យរីកសិនទៅបាទបាទបន្ទាប់ពីរៀបចំត្រាំអង្កររួចហើយឥឡូវនេះយើងចាប់ផ្ដើមបាទបង្កាត់ភ្លើងបាទដាំទឹកដើម្បីស្ងោរទារបស់យើងបាទរងាស់រហូតដល់ទាយើងបាទបានផុយល្អបាទបន្ទាប់ពីយើងរៀបចំដាំទឹកដើម្បីស្ងោរទាតែកំឡុងពេលដែលយើងដាំទឹកបាទទឹកស្ងោរទារបស់យើងមិនទាន់ពុះឥឡូវនេះបងប្អូនមករៀបចំបាទនៅគ្រឿងគ្រៃរបស់យើងមួយចំនួនបាទដូចជាច្រាំបាទខ្ទឹមសដើម្បីយកទៅបំពងបាទហាន់ខ្ញីជាសរសៃឆ្មាបាទនិងហាន់ជីដើម្បីទុកញ៉ាំជាមួយបបររបស់យើងបងប្អូនណាបាទ ប
បាទឥឡូវនេះពុកម៉ែបងប្អូនទាំងអស់គ្នាយើងចាប់ផ្ដើមបាទស្រង់ក៏ដែលយើងបានត្រាំតាំងពីដំបូងបាទចេញដើម្បីបាទសម្រស់ទឹកឲ្យស្រស់ស្ងួតល្អបន្ទាប់មកយើងយកអង្កររបស់យើងបាទទៅឆាបាទដើម្បីឲ្យមានក្លិនឈ្ងុយបាទបាទឥឡូវនេះយើងចាប់ផ្ដើមបាទបំពងបាទខ្ញីរបស់យើងបាទឲ្យឡើងក្លិនឈ្ងុយបាទបន្តមកទៀតបាទយើងចាក់អង្ករចូលដើម្បីឆាអង្ករបាទជាមួយនឹងខ្ញីបាទឲ្យមានក្លិនឈ្ងុយល្អបាទបាទឥឡូវនេះយើងបន្ថែមជាមួយនឹងខ្ទឹមបំពងដែលយើងបំពងរួចបន្តិចទៅបាទដើម្បីឲ្យអង្កររបស់យើងបានមានក្លិនកាន់តែឈ្ងុយបន្ថែមទៀតបាទបាទឥឡូវនេះខ្ញុំថែមជាមួយនឹងទឹកត្រីបន្តិចបាទពេលដែលកំពុងមកថែមជាមួយនឹងទឹកត្រីគឺថាឈួលបាទក្លិនទឹកត្រីមកបាទឈ្ងុយមែនទែនណាពុកម៉ែបងប្អូនបាទបាទឃើញថាឥឡូវបន្ទាប់ពីថែមគ្រឿងក្រៅបាទគ្រប់មុខរួចអស់ហើយឥឡូវនេះយើងចាប់ផ្ដើមកូរត្រឡប់ចុះឡើងដើម្បីឲ្យអង្កររបស់យើងបាទចូលជាតិគ្នាបានល្អបន្តមកទៀតបាទបងប្អូនទុកអង្ករយើងមួយអន្លើសិនទៅបាទឥឡូវនេះឃើញថាទឹករបស់យើងបានពុះហើយបងប្អូនបាទឥឡូវនេះខ្ញុំដាក់ខ្ញីហើយនឹងស្លឹកខ្ទឹមចូលបាទបន្តមកទៀតបាទខ្ញុំដាក់ទារបស់យើងបាទដើម្បីស្ងោររំងាស់បាទរហូតដល់តែទាយើងផុយទៅយើងស្រង់ចេញបងប្អូនណាបាទបាទបន្ទាប់ពីរំងាស់មួយសន្ទុះមកឥឡូវនេះឃើញថាទារបស់យើងបាទផុយហើយបងប្អូនណាឥឡូវនេះយើងចាប់ផ្ដើមស្រង់ទាយើងចេញបាទយកទៅកាប់បាទរៀបដាក់ទុកមើលលើសិនបាទបន្ទាប់ពីស្រង់ទាយើងចេញរួចឥឡូវនេះយើងចាប់ផ្ដើមបាទចាក់អង្ករបាទដែលយើងបានឆារួចរាល់ហ្នឹងបងប្អូនបាទចាក់ទៅដើម្បីបាទរំងាស់បាទក្របអង្កររបស់យើងបាទតើតារីកល្មមបាទតាមចំណង់ចំណូលចិត្តរបស់បងប្អូនបាទបាទឥឡូវនេះយើងមករៀបចំបាទកាត់ទារបស់យើងបាទជាដុំតូចល្មមបាទទុកបាទដាក់ចូលក្នុងបបររបស់យើងយើងកាប់ដុំល្មមស្នុកយើងញ៉ាំបងប្អូនបាទប
បាទឥឡូវនេះឃើញថាអង្គរបស់យើងរីកល្មមញ៉ាំហើយបងប្អូនឥឡូវនេះខ្ញុំបងបាទក្រូចងើយចូលបាទបន្តមកទៀតខ្ញុំថែមជាមួយនឹងដុំស៊ុបបាទបន្តមកខ្ញុំថែមជាមួយនឹងស្ករសបាទបន្តមកខ្ញុំថែមជាមួយនឹងប៊ីចេងបន្តិចបងប្អូនណាបាទបន្តមកខ្ញុំថែមទឹកត្រីបន្តិចទៀតបាទបាទពុកម៉ែបងប្អូនទាំងអស់គ្នាឃើញថាឥឡូវនេះបបរទាងងើយរបស់យើងបានឆ្អិនរួចរាល់ហើយពេលនេះខ្ញុំបានកំពុងដាក់បន្ថែមគ្រឿងក្រៅដើម្បីរៀបចំពិសាបាទអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូរបស់ខ្ញុំបាទហើយក៏សូមអភ័យទោសផងដែរបើរកកំហុសខុសឆ្គងត្រង់ប្រការណាមួយមិនសមរម្យក្នុងវីដេអូនេះបាទបើបងប្អូនពេញចិត្តនៅវីដេអូរបស់ខ្ញុំបាទសូមជួយចុច Subscribe និងសញ្ញាកណ្ដឹងម្នាក់មួយផងបាទអរគុណសូមជម្រាបលាបាទជួបគ្នានៅក្នុងវីដេអូក្រោយៗជាបន្តទៀតបាទ